ហើយសួស្តីបងប្អូនទាំងអស់គ្នាម្ដងទៀតអញ្ចឹងមុនហ្នឹងនៅក្នុងវីដេអូទី1យើងជជែកគ្នាតទៅរីសនីតយើងដល់ចំណុចទី1តទៅ set up ណា set up ដែលវាពាក់ព័ន្ធទៅនឹង win rate ណា win rate ឥឡូវយើងចូលដល់ session ទី2តទៅទៅនឹង receiver ratio តើ receiver ratio មានជាតពលទៅលើ resonance យើងមិនទៅដល់ការជួញដូររបស់យើងមិនអញ្ចឹង receiver ratio គឺយើងចង់សម្ដៅការប្រៀបធៀបរវាងហានិភ័ណ្ឌនេះហើយនឹងផលចំណេញដែលយើងទទួលបានណា risk and reward ខ្ញុំឃើញបងប្អូនភាគច្រើនអត់បានគិតទៅលើចំណុចហ្នឹងទេបងប្អូនគាត់ណានាំគ្នារក indicator ឬក៏រកវិធីសាស្ត្រផ្សេងផ្សេងដើម្បីធ្វើឲ្យខ្លួនឯងចូលបានត្រូវបានច្រើនបងប្អូនគិតតែអញ្ចឹងទេតែបងប្អូនអត់ដែរគិតថាខ្ញុំចូលត្រូវហ្នឹងតើខ្ញុំចំណេញប៉ុន្មានខ្ញុំចូលខុសតើខ្ញុំចំណេញប៉ុន្មានបងប្អូនអត់ដែរគិតរឿងហ្នឹងទេរឿងហ្នឹងសំខាន់ណាស់សំខាន់សម្រាប់បងប្អូនមែនតើអញ្ចឹងខ្ញុំលើកឧទាហរណ៍ដល់បងប្អូនមួយចំនួនគាត់ចូល9ដងណា9ដងអើគាត់ចូល10ដងត្រូវ9ដងយើងវិញរហូតដល់9ណាពេលគាត់ពាក់ព័ន្ធ set up របស់គាត់ណា set up របស់គាត់គឺឲ្យគាត់ចូលត្រូវបាន9ដងអញ្ចឹងមកឬក៏លើសពីនេះឬក៏ចូលសិនថាប៉ុន្តែវាអត់មាន 100% វាអត់ដែរមានទេវាមានតែមានខុសហើយព្រោះជាក់ស្ដែងការប៉ັດនៃទីផ្សារគឺវាមានការប្រែប្រួលហូតណាប្រែប្រួលផ្លាស់ប្ដូរហូតអញ្ចឹងយើងមិនអាចថាយើងត្រូវទាំងអស់ហ្នឹង 100% អត់មានពាក្យថា 100% នៅក្នុងហ្នឹងអញ្ចឹងហេតុអីបានគាត់ចូល9ដងហើយគាត់នៅតែ loose ណាហេតុអីដោយសារអីគឺវាពាក់ព័ន្ធទៅនឹង risk ratio ណាគាត់ win ម្ដង win ប្រមាណអាហ្នឹងឯងពាក់ព័ន្ធសំណួរថា win ម្ដង win ប្រមាណ lose ម្ដង lose ប្រមាណឈ្នះម្ដងឈ្នះប្រមាណចាញ់ win ម្ដងចាញ់អស់ប្រមាណអាហ្នឹងទៅសំខាន់អញ្ចឹងឧទាហរណ៍ថាបើសិនជា set up របស់គាត់ receiver ratio គាត់1:1បានហ្នឹងថាចំណេញ1ដល់ខាត1ចំណេញ1អាហ្នឹងអត់បញ្ហាទេគាត់ឈ្នះបច្ចុប្បន្នចាំបានថាម៉េចចូល9ដងណាខាតណាខាតម្ដងអីយ៉ាងណាចាំគាត់នៅឈ្នះ8ហើយចូលបើសិនជារីសវរ៉ាសូគាត់អាចយកបាន1ដល់5 1.5 បានថាម៉េចខាត1ចំណេញ5អានគាត់នៅតែចំណេញមែនទេគាត់ចូល9ដងគាត់ត្រូវណា5ដងហើយគាត់ខាតតែម្ដងអញ្ចឹងគាត់ចំណេញ44ប៉ុន្តែជីទូទៅករណីដែល win rate រហូតដល់9ដងគឺប្រភេទ set up scalping ឬក៏លេង play play គាត់ចូល play play អញ្ចឹងទៅអាហ្នឹងអាចថាចូលត្រូវច្រើនឯងគាត់បិទណាគាត់ចូលបិទអញ្ចឹងទៅចំណេញ1បិទអស់ដល់ពេលខាតហូខាតគាត់សពឡោះវិញគឺវែងវែងមែនតើណាមិនមែនខ្ញុំបាញ់អ្នកស្កាប់ពីនេះប៉ុន្តែអាហ្នឹងជាការពិតជាក់ស្ដែងដែលខ្ញុំជួបកន្លងមកអញ្ចឹងមែនណាហើយបងប្អូនសាកទេសខ្លួនឯងទៅអ្នកលេងផ្លៃផ្លៃចូលផ្លៃបាត់
តែដល់ពេលហូរខាតវិញវែងវែងហើយ stop loss វែងវែងទៀតហើយចូលច្រើនច្រើនទៀតមិនចូលតិចទៀតចូលច្រើនច្រើនទៀតអ្នក scalping ចង់ចំណេញលឿនពាក្យច្រើនគឺចិត្តសាស្ត្រគាត់ចង់ចំណេញលឿនអញ្ចឹងគាត់ប្រើលក់ខ្សែធំធំណាធ្វើឲ្យមានអត្តពលទៅលើ risk ratio ខ្លាំងតែអញ្ចឹងនៅពេលដែលគាត់មានឱកាសមានប្រាក់រហូតដល់9ហ្នឹងពាក្យច្រើនគឺ risk របស់គាត់រហូតដល់10នេះហ្នឹងហើយមានតែ1ទេណាពាក្យច្រើនអញ្ចឹងមកពាក្យច្រើនអញ្ចឹងបើសិនជាយើងអាចមាន set up win រហូតដល់9ហើយ ratio យើងខាត1ចំណែង5ឬក៏ខាត1ចំណែង1ក៏ដោយពេលយើងនៅតែ win ណាឬក៏ខាត1ចំណែង3ក៏ដោយពេលយើងនៅតែ win ណាអាហ្នឹងមកបញ្ហាយើង win តែបើសិនជា set up របស់យើង win 4 ដង lose តែម្ដងណាប៉ុន្តែចូលម្ដងចំណែងទៅ1ឯងដល់ពេលខាត10ដងអាហ្នឹងទៅជាបញ្ហាអាហ្នឹងហើយជាចំណុចដែលពាក់ព័ន្ធទៅនឹង risk ratio ដែលវាសំខាន់មែនតើសម្រាប់បងប្អូនអស់គ្នាអញ្ចឹងបងប្អូនត្រូវគិតឡើងវិញតើផលសិនរបស់បងប្អូនដែលចូលរាល់ថ្ងៃហ្នឹងបងប្អូនចូលម្ដងហ្នឹងបងប្អូនចំណេញម៉ាហើយដល់ពេលខាតវិញបងប្អូនខាតណាវាសំខាន់ណាស់តើតើ risk ratio ហ្នឹងវាសំខាន់មែនតើព្រោះវាមានមេគុណក្នុងហ្នឹងបើយើងអត់បានគិតទៅលើរឿងហ្នឹងយើងចាញ់ទៅអត់ដឹងខ្លួនឯងបងប្អូនមួយចំនួនឆ្ងល់ចុះមិនចូលសង្កត់ថា 90% ត្រូវទាំងអស់ប៉ុន្តែមិនបានចុះក្រោយអ្នកថាណាដូចស្អីអត់បានគិតទៅលើ risk ratio អញ្ចឹង risk ratio ខ្ញុំនិយាយប៉ុណ្ណឹងសង្ឃឹមថាបងប្អូនយល់ណាបងប្អូនយល់អញ្ចឹងអាហ្នឹងក៏ជាកត្តាដែលយើងពាក់ព័ន្ធជាមួយនឹង risk management របស់យើងដែរអាហ្នឹងសម្រាប់ខ្ញុំរកឃើញវាអញ្ចឹងអញ្ចឹងសង្ឃឹមថាបងប្អូនអាចយកទៅមានប្រយោជន៍ណាយកទៅគិតឡើងវិញបើមិនទេបងប្អូនអត់ទាន់បានពិចារណាទៅលើ risk ratio នេះទេបងប្អូនយកទៅគិតឡើងវិញហើយពិចារណាឡើងវិញគុណគូសាក់មើលនឹងដឹងណាអូខេអញ្ចឹងរហូតដល់ខ្ញុំបង្កើតមេគុណមួយឬក៏មេតូតមួយសម្រាប់យើងកែអានវីសារបស់យើងវីសាហ្នឹងណាលទ្ធផលហ្នឹងណាវីសារបស់បងប្អូនគឺត្រូវតែយក win rate គុណជាមួយនឹង win ម្ដងប៉ុណ្ណាអាហ្នឹងគេហៅ revert ណាដកហ្នឹងអីគេដកហ្នឹង lose ណា lose ហ្នឹងណាយក lose ហ្នឹងគុណជាមួយនឹងrisk ហានិភ័យការខាតរបស់យើងហ្នឹងណាអញ្ចឹងយកអាពីរហ្នឹងស្គាល់ថាសិនតែពាក់ព័ន្ធមានរបស់អត់អាចអត់មានមួយណាក្នុងណាមានសិនតែមានអាហ្នឹងជារូបមន្តមួយណាយកឱកាសនៃការឈ្នះគុណហ្នឹងយើងចំណេញម្ដងណាណាបើសិនតែយើងលីវរេតរហូតដល់5នេះយើងចូល10ដងឧទាហរណ៍ថាយើងចូល10ដង5វិញ5 lose ណាហើយ ratio យើង lose risk 1 revert 3ឬយើងនិយាយថា ratio 1:3ណាយើងនិយាយថា ratio 1:3អញ្ចឹងបងប្អូននៅតែ win ខ្ញុំក្រោយណាយើងយកមក win មិនមែន5 revert មិនមែន3
ដកនោះលូសណាលូស5ដងម្ដងខាត់ដល់ម៉ាននេះម្ដងខាត់ដូចស្មាត1អញ្ចឹងបងប្អូនឃើញណា25ដក5សល់20នេះចឹងចឹងក្រោយបងប្អូនវិញ20ឃើញទេ risk reward ratio គឺមានឥទ្ធិពលសំខាន់ណាទៅលើការជួញដូររបស់យើងអញ្ចឹងបើសិនជា risk reward ratio យើងអឺយើងចំណាយយើងចូលចំណាយម្ដងតែ1ទេណាហាប់វិញ3ឥឡូវយើងមើលរបស់មានរេកាណាណាហាប់វិញ3 win ណានេះដាក់លេខគុណមក win 5ណា river បានណាចំណាយម្ដងណាម្ដង1ណាហាប់ណា lose 5ដងណាដង5ដងហានិភ័យម្ដងណាអស់3អញ្ចឹង5ម្ដង5ដក15បងប្អូននឹងខាត់ដល់ឃើញទេបងប្អូននឹងខាត់ដល់អានឹងតែទៅ receiver ratio ខ្ញុំមកបញ្យល់ប៉ុណ្ណឹងសំខាន់ណាបងប្អូនយល់ហើយយកវិធីសាស្ត្រយកទៅកែអានេះខ្លួនឯងឃើញណាហើយខ្ញុំនឹងថតរូបភាពនឹងទុកសម្រាប់ផ្ញើជូនបងប្អូនអូខេអញ្ចឹងអានេះជាកត្តាទី2ដែលពាក់ព័ន្ធទៅនឹងrisk management របស់យើងអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់ខ្ញុំនឹងកាត់វីដេអូនឹងត្រឹមហ្នឹងអាហ្នឹង session ទី2ហើយខ្ញុំធ្វើវីដេអូបន្តទៀតវីដេអូទី2ឲ្យបងប្អូនចូលមើលទៅអ្នកខ្ញុំនឹងពន្យល់ទៅលើចំណុច plot size ម្ដង GoPro stop video